NATO គាំទ្រការធ្វើសមាហរណកម្មពេញលេញរបស់អ៊ុយក្រែនខណៈថ្កោលទោសចិនជុំវិញការគាំទ្ររុស្ស៊ី សម្ព័ន្ធមិត្ត NATO បដិញ្ញាថានឹងគាំទ្រអ៊ុយក្រែននៅលើគោលជំហរមិនប្រែប្រួលដើម្បីធ្វើសមាហរណកម្មហើយក៏បានអំពាវនាវឲ្យប្រទេសចិនបញ្ឈប់ការគាំទ្រទាំងអស់សម្រាប់កិច្ចខិតខំប្រឹងប្រែងនៃសង្គ្រាមរុស្ស៊ីប្រឆាំងនឹងទីក្រុងគៀវនេះបើយោងតាមសេចក្តីព្រាងនៃសេចក្តីថ្លែងការណ៍រួមដែលបានចេញផ្សាយដោយសារព័ត៌មាន Reuters កាលពីថ្ងៃពុធទី10ខែកក្កដាឆ្នាំ2024នៅក្នុងសេចក្តីព្រាងនៃសេចក្តីថ្លែងការណ៍ដែលកំពុងត្រូវបានបង្កើតឡើងក្នុងកិច្ចប្រជុំកំពូលរបស់អង្គការ NATO នៅក្នុងទីក្រុង Washingtonបណ្ដាប្រទេសដែលជាសមាជិក NATO មានគោលបំណងផ្ដល់ឲ្យអ៊ុយក្រែននៅមូលនិធិអបបរមាចំនួន40ពាន់លានអឺរ៉ូនៅក្នុងឆ្នាំបន្ទាប់និងបង្កើតយន្តការមួយដើម្បីសម្របសម្រួលការផ្ដល់ឧបករណ៍យោធារួមទាំងការបណ្ដុះបណ្ដាលដល់យោធាអ៊ុយក្រែនខណៈដែលពេលនេះសម្ព័ន្ធមិត្តបានសន្យាថានឹងគាំទ្រអ៊ុយក្រែននៅលើផ្លូវឆ្ពោះទៅរកសមាហរណកម្មអឺរ៉ុបអត្លង់តិកពេញលេញរួមទាំងភាពជាសមាជិករបស់អង្គការ NATO ផងដែរជាមួយគ្នានេះនៅក្នុងសេចក្តីព្រាងច្បាប់បាននិយាយថាការអញ្ជើញឲ្យចូលរួមក្នុងសម្ព័ន្ធភាពនឹងត្រូវបានពង្រីកទៅកាន់ទីក្រុងគៀវនៅពេលដែលសម្ព័ន្ធមិត្តទាំងអស់យល់ព្រមហើយលក្ខខណ្ឌក៏ត្រូវបានបំពេញសេចក្តីព្រាងច្បាប់នេះក៏បានពិភាក្សាអំពីសារៈសំខាន់នៃ Indo-Pacific ចំពោះអង្គការ NATO ផងដែរដោយសារការអភិវឌ្ឍនៅទីនោះមានការប៉ះពាល់ដោយផ្ទាល់ដល់សន្តិសុខអឺរ៉ុបអត្លង់តិកហើយសម្ព័ន្ធមិត្តបានស្វាគមន៍ចំពោះការពង្រឹងកិច្ចសហប្រតិបត្តិការជាមួយដៃគូអាស៊ី Pacific ដើម្បីគាំទ្រដល់អ៊ុយក្រែនជាងនេះទៅទៀតសេចក្តីព្រាងច្បាប់នេះក៏បាននិយាយដែរថាប្រទេសចិនបានក្លាយជាអ្នកជំរុញយ៉ាងម៉ឺងម៉ាត់នៃកិច្ចខិតខំប្រឹងប្រែងសង្គ្រាមរបស់រុស្ស៊ីនៅអ៊ុយក្រែនហើយទីក្រុងប៉េកាំងនៅតែបន្តបង្កបញ្ហាប្រឈមជាប្រព័ន្ធដល់អឺរ៉ុបនិងសន្តិសុខសម្ព័ន្ធមិត្តក៏មានការព្រួយបារម្ភផងដែរចំពោះការអភិវឌ្ឍសមត្ថភាពនិងសកម្មភាពអវកាសរបស់ប្រទេសចិនព្រមទាំងបានជំរុញឲ្យទីក្រុងប៉េកាំងចូលរួមនៅក្នុងការពិភាក្សាដើម្បីកាត់បន្ថយហានិភ័យនៃយុទ្ធសាស្ត្រម្យ៉ាងវិញទៀតសម្ព័ន្ធមិត្ត NATO ក៏មានឆន្ទៈនៅក្នុងការរក្សាបណ្ដាញទំនាក់ទំនងជាមួយទីក្រុងមូស្គូដើម្បីកាត់បន្ថយនឹងការពៀសការកានឡើងនៃហានិភ័យនេះគូជម្រាបថាពេលនេះបណ្ដាប្រទេសដែលជាសមាជិករបស់អង្គការសិទ្ធិសញ្ញាអត្លង់តិកខាងជើងដែលហៅកាត់ថា NATO បាននឹងកំពុងជួបប្រជុំចាប់តាំងពីថ្ងៃអង្គារមកនៅក្នុងកិច្ចប្រជុំកំពូលក្នុងទីក្រុង Washington ដើម្បីប្រារព្ធពិធីខួបលើកទី75នៃសម្ព័ន្ធភាព NATO